ក្នុងលទ្ធផលសង្ខេបការក្លួមមើលសវនការរបស់សមាគមអឌហុកដែលបានចេញផ្សាយនៅថ្ងៃទី2ខែមករាឆ្នាំ2024បង្ហាញថាមានជនជាប់ចោត142ករណីត្រូវតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នហើយបើគិតដល់ថ្ងៃបើកសវនការជំនុំជម្រះមានជនជាប់ចោត80ករណីត្រូវបានតុលាការឃុំខ្លួនបណ្ដោះអាសន្នលើសពី6ខែរហូតដល់24ខែនេះជាលទ្ធផលនៃការចូលរួមក្លួមមើលសវនការ ករណីរបស់អាយត6ចំនួន175ករណីស្ថិតនៅក្នុង20រាជធានីខេត្តក្នុងនោះមានករណីសិទ្ធិមនុស្ស45កដកសញ្ញា1%ករណីសិទ្ធិដីធ្លី18កដកសញ្ញា3%និងករណីស្ត្រីកុមារ36កដកសញ្ញា6% យោងតាមលទ្ធផលនៃការក្លួមមើលសាវនាការដូដែលសមាគមការពីសិទ្ធិមនុស្សនឹងអភិវឌ្ឍនៅកម្ពុជា86ស្នាឲ្យក្រសួងយុតិធម៌ដាក់វិធានការច្បាស់លាស់ចំពោះការអនុវត្តរបស់ជ័យក្រមនិងដំណាងអយ្យការទាំងឡាយណាដែលសម្្រាច់កំណត់ធរវេលាឃុំខ្លួនជនជាប់ចោតបណ្ដោះអាសន្នផ្ទុយគោលបំណងនៃនីតិវិធីច្បាប់គូជម្រាបជូនថាការឃុំខ្លួនបណ្ដោះអាសន្នជានីតិវិធីមួយដែលធ្វើឡើងនៅមុនពេលជំនះក្តីក្នុងពេលដែលសម្ រឿងប្រមត្ត័នស្ថិតនៅក្នុងដំណាក់កាលរបស់ជ័យក្រុមស៊ើបសួរការខុំឃ្លួនបដិសនអាចធ្វើឡើងបាននៅក្នុងករណីចោតប្រកັນពីប័ណ្ណអូបក្រិតឬមាឆឹមដែលច្បាប់កំណត់ ដនទាទោដាក់បន្តរាគាស្មើឬលើស២មួយឆ្នាំឡើងទៅតាមរយៈវັດឈុបបរាងអន្តរជាតិនៅថ្ងៃទី3មករាអ្នកនាំពាក្យกระทรวงយុติធម៌លោកចិនម៉ាលីនយល់ថារបាយការណ៍របស់សមាគម Ad Hoc ស្ដីពីការក្លំមើលសាវនាការនេះមានគុណភាពនិងគ្មានភាពច្បាស់លាស់យកជាការបានលោកចិនម៉ាលីនបានទីគຸນរបាយការណ៍ខាងលើថាជារបាយការណ៍ដែលអង្គឯកនឹងវិតម្លៃខ្វះការយល់ដឹងពីនីតិវិធីច្បាប់និងខ្វះការផ្ទៀងផ្ទាត់ជាមួយមន្ត្រីអនុវត្តច្បាប់និងអ្នកព expert ក្រុមនីតិវិធី ធម្មតានក្នុងមិត្រា208ចែងថាចម្ពោះនិតិជនដែលត្រីចោតប្រកັນពីបាត់អុក្រឹតការខុំខ្លួនម្ដងអាសនມັນលើសពី6ខែប៉ុន្តែនៅពេលជិតផុតធេរវេលានេះចៅក្រមសើបសួរអាចពន្យាការខុំខ្លួនបណ្ដោះអាសនម្ដងបាន6ខែហើយការសម្រេចពន្យានេះដែរអាចធ្វើទៅបានពីដងគុតរីឯក្នុងមិត្រា209ចែងថាចម្ពោះនិតិវិធីដែលត្រូវចោតប្រកັນពីបាត់ម៉ាឈឹមការខុំខ្លួនມັນអាចលើសពី4ខែ ប៉ុន្តែនៅពេលដែលចិត្តព្រះថេរវេលាចៅក្រមសើបសួរអាចពន្យល់ពីការខុំខួនបដិសន្ធបានម្ដងគត់ដោយมันលើសពី២ខែទីតែយ៉ាងណាថេរវេលានៃការខុំខួនបដិសន្ធมันត្រូវលើសពីពាក់កណ្ដាលនៃអបអបរមាណនៃទោះដែលច្បាប់បានកំណត់ឡើយតែយ៉ាងណាលោកចិនម៉ាលិនលោកឡើងថាក្រសួងយុតិធធអាចពិនិត្យនឹងដាក់វិធានការដោះស្រ័យណាមួយប្រសិនបើវាជារបាយការណ៍មានមូលដ្ឋានច្បាស់លាស់ស្របពេលជាមួយគ្នានេះលោកចិនម៉ាលិនស្វាគមចំពោះការ ដល់ដំណឹងមកកាន់ក្រសួងយុតិធធម៌បើពិតជារកឃើញថាចៃក្រុមក្រឡាបញ្ជី ព្រះរាជអាញាណាដែលប្រព្រឹត្តខុសនីតិវិធីក្រមសិលធម៌វិជ្ជាជីវៈមែនសូមជម្រាបបន្ថែមថាការក្លួមមើលសាវនការទាំងជាង170ករណីត្រូវបានស្មារគមអាចហុករិទ្ធគុណពីភាពជឿចាយនៃការបើកសាវនការភាពជឿចាយក្នុងការចិញ្ងលិខិតអញ្ជើញមេធាវីដំណាងគូភិក្ខីដើម្បីចូលរួមនីតិវិធីនៅដំណាក់កាលព្រះរាជអាញាដំណាក់កាលស៊ើបសួរនិងដំណាក់កាលជំនុំជម្រះនឹងរិទ្ធគុណផងដែរចំពោះភាពមិនប្រកបរដីក្នុងការដោះស្រាយករណីវិវាទដីធ្លីរវាងសហគមន៍ ជាមួយនឹងអ្នកមានទ្រពអំណាចជាដើមលក្ខណៈ